Camtoptec ជំរាបសួរបងប្អូនប្រិយមិត្តលោកស្រីដែលកំពុងទស្សនាវីដេអូមួយនេះគឺ Camtoptec ចង់បង្ហាញជូនបងប្អូនប្រិយមិត្តលោកស្រីដែលជាម្ចាស់ក្រុមហ៊ុនឬក៏ហាងលក់ដូរផ្សេងអំពីសេវាកម្មពិសេសពីយើងខ្ញុំ Camtoptec មានសេវាកម្មពិសេសមួយដែលđangដំណើរការនៅខែមករាឆ្នាំ 2018 ខាងមុខនេះហើយគឺ Camtoptec មានទទួលគ្រប់គ្រង page របស់ក្រុមហ៊ុនឬក៏ហាងលក់ដូររបស់បងប្អូនប្រិយមិត្តលោកស្រីក្រែងលោកករណីខ្លះបងប្អូននិងប្រិយមិត្តលោកស្រីរវល់គ្មានពេលក្នុងការគ្រប់គ្រង page ចំណុចទី1ចំណុចទី2បងប្អូនប្រិយមិត្តលោកស្រីមិនចេះប្រើប្រាស់ Facebook page ច្បាស់អញ្ចឹងបងប្អូននិងប្រិយមិត្តលោកស្រីអាចឲ្យយើងខ្ញុំធ្វើការគ្រប់គ្រង page នឹងបានអ្វីដែលបងប្អូននិងប្រិយមិត្តទទួលបានពីយើងខ្ញុំដំបូងឡើយគឺខ្ញុំសូមនិយាយអំពីការធានាជូនវិញបន្ទាប់មកខ្ញុំនឹងនិយាយចំណុចថាបងប្អូននិងប្រិយមិត្តទទួលបានស្អីខ្ញុំអាចនិយាយបានថាគឺធានាជូននៅភាពដើររលូនល្អនៃ page របស់បងប្អូននិងប្រិយមិត្តហើយយើងខ្ញុំក៏ត្រូវសម្រេចចិត្តជ្រើសរើស page ណាដែលយកមកគ្រប់គ្រងផងដែរមិនមែនរាល់តែ page មកឲ្យយើងខ្ញុំគ្រប់គ្រងយើងខ្ញុំទទួលយកនោះទេពីព្រោះថាតើយើងខ្ញុំមើលឃើញថាដំណើរការទៅវាបានធ្វើទៅកើតហើយយើងព្រមព្រៀងជាមួយគ្នាថាអញ្ចឹងជាមួយគ្នាបានទៅ Camtoptec ទទួលយកអញ្ចឹងអាចនិយាយបានថាឲ្យតែ page ដែលយើងខ្ញុំសម្រេចចិត្តទទួលយកថាមកគ្រប់គ្រងជំនួសបងប្អូននិងប្រិយមិត្តដែលជាម្ចាស់ក្រុមហ៊ុនឬក៏ហាងលក់ដូរនោះគឺធានាជូនថាដំណើរការរលូនដោយសារតែយើងខ្ញុំមានចំណេះដឹងច្បាស់លាស់ទាក់ទងនឹងការប្រើប្រាស់ Facebook page នៅត្រាំត្រែរាល់ថ្ងៃអំពីជាមួយនឹង page ចូលដល់ចំណុចដែលបងប្អូននិងប្រិយមិត្តទទួលបានវិញទី1គឺខ្ញុំគិតថា page របស់បងប្អូននិងប្រិយមិត្តមិនមានបញ្ហាព្រោះលោកគ្រប់គ្រងខ្លួនឯងមានបញ្ហាអញ្ចឹងណានឹងចំណុចទី1ដែលបងប្អូននិងប្រិយមិត្តទទួលបានចំណុចទី2ខ្ញុំគិតថាបើបងប្អូននិងប្រិយមិត្តឲ្យ Camtoptec គ្រប់គ្រង page ឲ្យខ្លួនតែបើមិនមានការរីកចម្រើនអត់មានអីប្លែកអត់មានអីជួយសម្រាលបងប្អូននិងប្រិយមិត្តទេខ្ញុំគិតថាមិនបាច់ដែរអញ្ចឹងមានន័យថា Camtoptec នឹងចូលរួមចំណែកក្នុងការធ្វើឲ្យ page ឬក៏ដំណើរការនៃការលក់ដូរឬក៏ផ្សព្វផ្សាយពីសេវាកម្មរបស់បងប្អូននិងប្រិយមិត្តមានការរីកចម្រើនតិចឬច្រើនទៅតាមនោះនៅក្នុងការគ្រប់គ្រង page របស់យើងខ្ញុំក៏មានរួមបញ្ចូលជាមួយនឹងសិល្បៈនៃការគ្រប់គ្រង page ផងដែរមិនមែនដដែលទេ style ដដែលទេជាមួយគ្នានោះដែរក៏មានជាយុទ្ធសាស្ត្រយ៉ាងណាក៏ដោយយុទ្ធសាស្ត្រនៅក្នុងការដំណើរការលក់ឬក៏ដំណើរការផ្សព្វផ្សាយសេវាកម្មរបស់បងប្អូននិងប្រិយមិត្តក៏យើងខ្ញុំត្រូវតែសហការជាមួយបងប្អូននិងប្រិយមិត្តពីព្រោះបងប្អូននិងប្រិយមិត្តដែលជាម្ចាស់ក្រុមហ៊ុនឬក៏ហាងលក់ដូរបងប្អូននិងប្រិយមិត្តមានយុទ្ធសាស្ត្រផ្ទាល់ខ្លួនហើយបូកនឹងយុទ្ធសាស្ត្ររបស់យើងខ្ញុំបូករួមមកតង់ទៀតគឺបច្ចេកទេសឬក៏ចំណេះដឹងក្នុងការប្រើប្រាស់ Facebook page ច្បាស់គឺអាចនាំ page របស់បងប្អូននិងប្រិយមិត្តទៅមុខហើយកាលណា page របស់បងប្អូននិងប្រិយមិត្តទៅមុខនាំឲ្យក្រុមហ៊ុនឬក៏ហាងលក់ដូររបស់បងប្អូនទៅមុខដែរចឹងនឹងគឺជាចំណុចដែលបងប្អូននិងប្រិយមិត្តនឹងទទួលបានសម័យបច្ចុប្បន្នបងប្អូននិងប្រិយមិត្តលោកស្រីដឹងស្រេចហើយថាកាលណាគេនិយាយអំពីការលក់ដូរឬក៏ផ្សព្វផ្សាយនៅលើអនឡាញ Facebook page គឺលេខ1ហើយយើងខ្ញុំចេះប្រើប្រាស់ Facebook page ច្បាស់បើសិនជាបងប្អូននិងប្រិយមិត្តសួរថាតើធ្លាប់គ្រប់គ្រង page ឲ្យក្រុមហ៊ុនណាបទពិសោធន៍នឹងស្អីខ្លះខ្ញុំអាចនិយាយបានថា page ដែលលក់ផលិតផលដោយ Camtoptec ណាផលិតផល JBL គឺស្ថិតនៅក្នុងដៃដែលខ្ញុំជួយមើលការខុសត្រូវនឹងមួយទៀតគឺ page របស់ Camtoptec Shop JBL showroom ហ្នឹងគឺយើងខ្ញុំជាអ្នកគ្រប់គ្រងដោយតដៃអានឹងតាក់ទងនឹងបទពិសោធន៍ខ្ញុំប្រាប់បានតែប៉ុណ្្នឹងខ្ញុំមិនអាចនិយាយអួតថាខ្ញុំធ្លាប់គ្រប់គ្រង page ឲ្យក្រុមហ៊ុនជាង20ខ្ញុំមិនអាចនិយាយចឹងទេ
ប៉ុន្តែខ្ញុំអាចនិយាយបានថាខ្ញុំមានចំណេះដឹងច្បាស់ទាក់ទងនឹងការប្រើប្រាស់ Facebook Page ខ្ញុំមានយុទ្ធសាស្ត្រនៅក្នុងហ្នឹងពីព្រោះខ្ញុំជាអ្នកលក់ដែរខ្ញុំមានសិល្បៈនៅក្នុងការគ្រប់គ្រង page ហ្នឹងអញ្ចឹងទាក់ទងនឹងបទពិសោធន៍គឺប៉ុណ្ណឹងទៅចុះហើយឥឡូវក៏កំពុងប្រើប្រាស់ page មួយវិញទៀតគឺខ្ញុំកំពុងតែបង្រៀនតាក់ទងនឹងការប្រើប្រាស់ Facebook Page ហ្នឹងឯងនៅរៀងរាល់ថ្ងៃសៅរ៍ប៉ុណ្ណឹងចុះគិតថាល្មមហើយសមត្ថភាពដើម្បីយកទៅគ្រប់គ្រង Page របស់បងប្អូននិងប្រិមិត្តមូលហេតុអីបានជាយើងខ្ញុំមានសេវាកម្មហ្នឹងឆ្លើយក៏បានមិនឆ្លើយក៏បានតាក់ទងនឹងមូលហេតុក៏ប៉ុន្តែឆ្លៀតឆ្លើយចុះដោយសារតែពីមុនគិតថាត្រឹមតែបច្ចេកទេសនៃការប្រើប្រាស់ Page ហ្នឹងឯងមិនទាន់គ្រប់គ្រាន់ទេឥឡូវវាបានបង្កប់នៅចំណុចមួយទៀតពីរទៀតបូកជាមួយនឹងសិល្បៈហើយនឹងយុទ្ធសាស្ត្រនៃការប្រើប្រាស់ Page មានន័យថាបច្ចេកទេសនៃការប្រើប្រាស់ Page មិនចាំបាច់មករក Camtoptec ក៏បានដែរបងប្អូនប្រិយមិត្តអាចទៅរកអ្នកដទៃទៀតក៏បានដែរឲ្យតែគេចេះប្រើប្រាស់ Facebook Page ជាបច្ចេកទេសទៅរកទៅក៏ប៉ុន្តែខ្ញុំប្រើប្រាស់ Facebook Page ជំនួសបងប្អូននិងប្រិយមិត្តណាគ្រប់គ្រង Page ជំនួសបងប្អូននិងប្រិយមិត្តដោយសារតែខ្ញុំមានយុទ្ធសាស្ត្រដែរខ្ញុំអាចប្រើប្រាស់ Page ដើម្បីធ្វើការពង្រីកហាងបានដែរខ្ញុំមានយុទ្ធសាស្ត្រខ្ញុំមានសិល្បៈនៅក្នុងការគ្រប់គ្រងអញ្ចឹងលើកមុនវាមិនទាន់ដល់កម្រិតហ្នឹងតែឥឡូវដល់បើសិនជាយើងអត់មានសិល្បៈយុទ្ធសាស្ត្រទេបច្ចុប្បន្ននេះ Facebook វាបឺតជញ្ជក់លុយយើងខ្លាំងណាស់មិនត្រឹមតែបឺតជញ្ជក់លុយទេវាមានដល់បញ្ហាទៀតបើបងប្អូនប្រិយមិត្តចេះដោះស្រាយនោះគឺឈឺក្បាលរឿង Page សមត្ថភាពប៉ុណ្ណឹងអ្វីៗដែលយើងខ្ញុំមានប៉ុណ្ណឹងគឺថាសមរម្យក្នុងការបាទបញ្ចេញខ្លួនទៅគ្រប់គ្រង Page របស់បងប្អូននិងប្រិយមិត្តដូច្នេះបើបងប្អូននិងប្រិយមិត្តពេញចិត្តនឹងសេវាកម្មរបស់យើងខ្ញុំបងប្អូននិងប្រិយមិត្តអាចអញ្ជើញមក Camtoptec ដោយផ្ទាល់ហើយជជែកជាមួយខ្ញុំដើម្បីសម្រេចទទួលយកនៅសេវាកម្មនេះឬក៏មិនទទួលយកនៅពេលនោះខ្ញុំនឹងសួរបងប្អូននិងប្រិយមិត្តទៅវិញសួរដើម្បីអីដើម្បីឆ្លើយតបនឹងសំណួររបស់បងប្អូននិងប្រិយមិត្តសួរថាតម្លៃប្រមាណគឺមើលទៅតាមទម្ងន់ការងារហើយបងប្អូននិងប្រិយមិត្តក៏អាចសួរមកខ្ញុំឲ្យបានល្អិតល្អន់ផងដែរហើយខ្ញុំនឹងបញ្យល់ឲ្យស្មោះថាខ្ញុំអាចធ្វើឲ្យបានខ្លះជូនបងប្អូននិងប្រិយមិត្តពីព្រោះនៅក្នុងវីដេអូនេះខ្ញុំមិនអាចរៀបរាប់អស់ទេនៅអ្វីដែលបងប្អូននិងប្រិយមិត្តចង់ដឹងថាតើអាចធ្វើអ្វីឲ្យខ្ញុំបានខ្លះពីព្រោះពេលវេលានេះវាខ្លីមានតែបងប្អូននិងប្រិយមិត្តអញ្ជើញមកដោយផ្ទាល់បងប្អូននិងប្រិយមិត្តអាចអញ្ជើញមកកាន់ Camtoptec ដោយផ្ទាល់ដែលមានអាស័យដ្ឋានផ្ទះលេខ10ផ្លូវ185ខាងក្រោយឈៀងខាងកើតពេទ្យរ៉ូស៊ីពេទ្យសហភាពខ្មែរសូវៀតឬក៏បងប្អូននិងប្រិយមិត្តលោកស្រីអាចតាក់ទងមកកាន់លេខទូរស័ព្ទ098 21 37 36អរគុណសម្រាប់ការទស្សនាវីដេអូដែលខ្ញុំបង្ហាញពីសេវាកម្មថ្មីរបស់ Camtoptec ដែលនឹងចាប់ផ្ដើមនៅខែមករាឆ្នាំ2018ខាងមុខនេះ